ពន្លឺភ្លើងពណ៌នៅរាត្រីចាញ់ចាំងពីពេញទីក្រុងសេអ៊ូលរំលេចអគារខ្ពស់ស្កឹមស្កៃយ៉ាងច្រើនអគារដ៏ធំមហិមាមួយឈរយ៉ាងសង្ហាចំកណ្ដាលបេះដូងនៃទីក្រុងដ៏មមាញឹកនេះគឺជាក្រុមហ៊ុនស៊ុនយ៉ាងដ៏ល្បីល្បាញគេឈ្មោះក្រុមហ៊ុននេះលាន់លឺរំពងក្នុងផ្ទៃប្រទេសកូរ៉េខាងត្បូងមិនមែនគ្រាន់តែដោយសារតែភាពអស្ចារ្យនៃស្ថាបត្យកម្មនៃអគារមួយនេះទេតែវាគឺដោយសារតែអំណាចសេដ្ឋកិច្ចដ៏មហាសាលរបស់ខ្លួនចំណូលប្រចាំឆ្នាំដ៏សម្បើមជិតដល់300 ត្រីលៀនវ៉ុនប្រមាណជាជាង214,000 លានដុល្លារអាមេរិកបានរុញច្រានក្រុមហ៊ុននេះឲ្យក្លាយជាចក្រភពជំនួញដ៏ធំសម្បើមបំផុតនៅក្នុងប្រទេសកូរ៉េខាងត្បូងនេះគិតមើលទៅពីរថយន្តទំនើបៗដែលរត់លើដងផ្លូវកប៉ាល់ដឹកទំនិញធំៗដែលឆ្លងកាត់ផ្ទៃសមុទ្រទូរស័ព្ទដៃដ៏ទំនើបៗដែលគ្រប់គ្នាប្រើប្រាស់រហូតដល់សម្លៀកបំពាក់ទាន់សម័យអ្នកណាក៏ចង់ស្លៀកស្ទើរតែដល់គ្រប់វិស័យទាំងអស់សិតសឹងតែមានវត្តមានរបស់ក្រុមហ៊ុនស៊ុនយ៉ាងឥទ្ធិពលរបស់ពួកគេបានចាក់ឫសយ៉ាងជ្រៅហាក់បីដូចជាសរសៃឈាមដែលរត់ពីពេញវិស័យឧស្សាហកម្មកូរ៉េខាងត្បូងទាំងមូលប៉ុន្តែរឿងរ៉ាវដ៏គួរឲ្យចាប់អារម្មណ៍របស់យើងមួយនេះមិនបានចាប់ផ្ដើមពីប្រភពនៃអំណាចដ៏អស្ចារ្យនោះទេតែវាចាប់ផ្ដើមពីបរិមម្នាក់ដ៏សាមញ្ញឈ្មោះយូនយ៉ុនវូកាលពីមុនគាត់គ្រាន់តែជាកូនអ្នកស្រែដ៏ធម្មតាម្នាក់ដែលខិតខំប្រឹងប្រែងរៀនសូត្ររហូតអាចចូលដល់បន្តការសិក្សានៅសាកលវិទ្យាល័យក្នុងជនបទដ៏ឆ្ងាយដាច់ស្រយាលមួយភាពឧស្សាហ៍ព្យាយាមរបស់គាត់ពិតជាមិនបានកន្លងផុតទៅដោយឥតប្រយោជន៍ឡើយនៅទីបំផុតក្តីស្រមៃរបស់គាត់ក៏ក្លាយទៅជាការពិតនៅពេលដែលគាត់ត្រូវបានក្រុមហ៊ុនស៊ុនយ៉ាងដ៏ធំសម្បើមនោះទទួលយកចូលបម្រើការងារលោកឪពុកររបស់យូនវូរំភើបរីករាយរកអ្វីផ្ទឹមមិនបានឡើយរហូតដល់ថ្នាក់រៀបចំពិធីជប់លៀងដ៏ធំមួយដើម្បីអបអរសាទរចំពោះជោគជ័យដ៏ត្រចះត្រចង់របស់កូនប្រុសសំណប់ពេលវេលាក៏បានរំកិលទៅមុខជាច្រើនឆ្នាំហើយដោយសារតែទេពកោសល្យដ៏ប៉ិនប្រសប់នឹងការលះបង់ដ៏ខ្ពស់របស់យូនវូនេះត្រូវបានដំឡើងមុខតំណែងយ៉ាងឆាប់រហ័សទៅកាន់ផ្នែករៀបចំផែនការយុទ្ធសាស្ត្រឬក៏ហៅថា Future Strategy Planning Team ដែលគេចាត់ទុកថាជាបេះដូងនៃការសម្រេចចិត្តដ៏សំខាន់បំផុតរបស់ក្រុមហ៊ុននៅក្នុងចិត្តរបស់គាត់ពោពេញទៅដោយក្តីសង្ឃឹមដ៏ភ្លឺស្វាងនិងមានមោទនភាពដ៏ក្រៃលែងប៉ុន្តែអ្វីដែលគាត់បានប្រទះឃើញនៅក្នុងផ្នែកថ្មីដ៏សំខាន់នេះគឺខុសស្រឡះពីការស្រមៃរបស់គាត់មុខតំណែងពិតប្រាកដរបស់គាត់គឺអ្នកសម្អាតឬក៏ហៅថា cleaner ការងារនេះមិនមែនជាអ្នកសម្អាតធូលីដីឬកាកសំណល់ដែលគេឃើញនោះទេតែគាត់គឺជាអ្នកសម្អាតឧបសគ្គដ៏សាហាវទាំងឡាយណាដែលហ៊ានមកបាំងផ្លូវឬរារាំងដំណើរការរបស់ក្រុមហ៊ុនមិនថាបញ្ហានោះតូចតាចឬធំសម្បើមយ៉ាងណាក៏ដោយនោះក៏គាត់ត្រូវតែដោះស្រាយវាឲ្យបានហ្មត់ចត់ទោះបីជាស្ថិតនៅក្នុងស្ថានភាពដ៏ខកចិត្តបែបនេះក៏ពិតមែនយូនវូមិនបានបោះបង់ការអភិវឌ្ឍខ្លួនឯងមួយវិនាទីឡើយគាត់បានឆ្លៀតពេលទំនេរដ៏តិចតួចរបស់គាត់ដើម្បីរៀនភាសាអង់គ្លេសឲ្យបានស្ទាត់ជំនាញនិងវិភាគទៅលើសំណើអាជីវកម្មដ៏ស្មុគស្មាញផ្សេងៗនៅក្នុងក្រុមហ៊ុននៅក្នុងជំរឿចិត្តរបស់គាត់តែងតែប្រាថ្នាមួយដ៏មុតមាំគឺគាត់នឹងក្លាយទៅជាបុគ្គលិកដ៏មានតម្លៃបំផុតម្នាក់ដែលក្រុមហ៊ុនស៊ុនយ៉ាងមិនអាចខ្វះបានទីបំផុតការខិតខំប្រឹងប្រែងឥតឈប់ឈរនិងការបដិញ្ញាចិត្តដ៏មុតមាំរបស់គាត់ក៏បានទទួលផ្លែផ្កាដ៏ផ្អែមល្ហែមសមាជិកនៃក្រុមគ្រួសារមហាសេដ្ឋីស៊ុនយ៉ាងដែលគេស្គាល់គ្រប់គ្នាថាជា Royal Family ដ៏ខ្ពង់ខ្ពស់នោះបានចាប់ផ្ដើមស្គាល់និងផ្ដល់ទំនុកចិត្តដល់យូនវូកាន់តែខ្លាំងឡើងរាល់ពេលដែលមានគោលដៅឬមុខសញ្ញាណាមួយដែលត្រូវកម្ចាត់ចោលមិនថាតូចឬធំសមាជិកគ្រួសារ Royal Family តែងតែតាក់ទងយូនវូឲ្យទៅជាអ្នកចាត់ចែងកិច្ចការដ៏រសើបទាំងនោះគាត់បានលះបង់ពេលវេលានិងកម្លាំងកាយចិត្តបម្រើគ្រួសារដ៏មានឥទ្ធិពលនេះអស់រយៈពេល13ឆ្នាំពេញហេតុដូច្នេះហើយគាត់គឺជាមនុស្សតែម្នាក់គត់ដែលមិនមែនជាសាច់ញាតិផ្ទាល់ដែលបានដឹងរឿងសម្ងាត់ស្ទើរតែទាំងអស់របស់គ្រួសារដ៏មានឥទ្ធិពលមួយនេះគាត់គិតថានេះគឺជាសញ្ញានៃការជឿទុកចិត្តដ៏ខ្ពស់បំផុតដែលគ្រួសារនេះបានមានចំពោះគាត់ហើយឥឡូវនេះការជឿទុកចិត្តនោះបានឈានទៅដល់កម្រិតមួយដែលនឹកស្មានមិនដល់ពួកគេបានសម្រេចចិត្តលាក់លុយកខ្វក់ឬមូលនិធិសម្ងាត់ដ៏ច្រើនសន្ធឹកសន្ធាប់ដែលមានចំនួនសរុបរហូតទៅដល់$700 លានសហរដ្ឋអាមេរិកនៅក្នុងគណនីផ្ទាល់របស់យូនវូគាត់បានទទួលបញ្ជាពីចៅហ្វាយដ៏មានឥទ្ធិពលរបស់គាត់ម្នាក់ឲ្យដឹកលុយដ៏មហាសាលនេះទៅលាក់ទុកនៅតំបន់អឺរ៉ុបខាងកើតមួយរយៈសិនរងចាំរហូតដល់ការស៊ើបអង្កេតស្ងប់ស្ងាត់ទៅវិញទើបបង្វិលប្រាក់កខ្វក់ទាំងនោះត្រឡប់ទៅកាន់គណនីរបស់ចៅហ្វាយវិញយូនវូមានការស្ទាក់ស្ទើរចិត្តជាខ្លាំងចំពោះការសម្រេចចិត្តដ៏ប្រថុយប្រថានមួយនេះប៉ុន្តែចៅហ្វាយរបស់គាត់បានអះអាងយ៉ាងមុតមាំថាគាត់ជឿទុកចិត្តយូនវូលើសពីប្រពន្ធរបស់គាត់ទៅទៀតក្នុងការរក្សាទុកទ្រព្យសម្បត្តិដ៏មហាសាលនេះត្រឡប់មកកាន់បច្ចុប្បន្នយូនវូបានទៅដល់ប្រលានយន្តហោះនៃប្រទេសម៉ុលដូវ៉ាក្នុងតំបន់អឺរ៉ុបខាងកើតនៅក្នុងចិត្តរបស់គាត់ពោពេញទៅដោយមោទនភាពយ៉ាងក្រៃលែងចំពោះការជឿទុកចិត្តដ៏ធំធេងដែលចៅហ្វាយរបស់គាត់បានផ្ដល់ឲ្យប៉ុន្តែមួយសន្ទុះក្រោយមកគាត់បានឮគេហៅឈ្មោះរបស់គាត់ពីក្រោយខ្នងងាកក្រោយភ្លាមគាត់បានឃើញបរិបពីរនាក់ពាក់អាវធំពណ៌ខ្មៅដែលសម្ដៅមករកគាត់យ៉ាងលឿនគាត់សង្កេតឃើញភ្លាមថាពួកគេនេះគឺជាអង្គរៈដ៏ចំណិតនិងស្មោះត្រង់របស់ថ្នាក់លើគាត់សួរពួកគេដោយមានការងឿងឆ្ងល់យ៉ាងខ្លាំងថាតើពួកគេនេះមកទីនេះដើម្បីអ្វីពួកគេក៏ឆ្លើយដោយទឹកមុខត្រជាក់ស្រេបដូចជាតកហើយក៏និយាយថាលោក CEO បានបញ្ជូនឲ្យពួកគេមកពាក្យពេចន៍មួយម៉ាត់នេះបានធ្វើឲ្យយូនវូស្រឡាំងកាំងដោយគិតថាកិច្ចការនេះគឺជាកិច្ចការសម្ងាត់បំផុតហេតុអ្វីបានជាមានអង្គរៈផ្សេងទៀតមកតាមគាត់ដូចជាស្រមោលបែបនេះមួយរំពេចនោះគំនិតដ៏ខ្មៅងងឹតមួយក៏បានផុសឡើងក្នុងខួរក្បាលរបស់គាត់ហើយគាត់ក៏បានយល់គ្រប់យ៉ាងអង្គរៈម្នាក់ក្នុងចំណោមពួកគេបានលូកដៃយ៉ាងរហ័សយកកាំភ្លើងមកបញ្ជុំពីក្រោយខ្នងយូនវូហើយគំរាមឲ្យគាត់បិទមាត់ឲ្យជិតរួចដើរតាមពួកគេក្នុងគ្រាដ៏គ្រោះថ្នាក់បំផុតនោះគាត់បានដឹងច្បាស់ដូចជាថ្ងៃរះថាចៅហ្វាយដ៏ខុសខើរបស់គាត់គឺជាអ្នករៀបចំផែនការដ៏អាក្រក់នេះដើម្បីបំបិទមាត់គាត់អស់រយៈពេល13ឆ្នាំដ៏យូរអង្វែងកន្លងមកនេះគាត់បានលះបង់អ្វីគ្រប់យ៉ាងក្នុងជីវិតដើម្បីបម្រើក្រុមហ៊ុនស៊ុនយ៉ាងដោយស្មោះត្រង់បំផុតទោះបីជាដៃដ៏ស្អាតស្អំរបស់គាត់ត្រូវប្រឡាក់ឈាមដ៏ខ្មៅងងឹតយ៉ាងណាក៏ដោយនោះក៏គាត់មិនដែលគិតក្បត់នឹងក្រុមហ៊ុនដ៏ធំសម្បើមនោះឡើយប៉ុន្តែអ្វីដែលគាត់ទទួលបានមកវិញគឺការក្បត់ដ៏សាហាវខុសខើទៅវិញទីបំផុតគាត់ត្រូវបានចៅហ្វាយដែលជាទីគោរពរបស់គាត់រៀបចំផែនការសម្លាប់យ៉ាងព្រៃផ្សៃកំហឹងបានហក់ឡើងពេញទ្រូងរបស់គាត់ហើយគាត់ស្រែកបន្លឺឡើងទាំងកំហឹងថាគាត់នឹងធ្វើអ្វីគ្រប់យ៉ាងទាំងអស់
ទោះបីជាត្រូវរត់គេចខ្លួនទៅលាក់ខ្លួននៅឯទ្វីបអាមេរិកខាងត្បូងឬអឺរ៉ុបក៏ដោយគាត់នឹងមិនបង្ហាញមុខឲ្យពួកអ្នកទាំងអស់នេះបានឃើញទៀតឡើយប៉ុន្តែអង្គរៈដែលអង្គុយនៅពីមុខគាត់បានគំរាមគាត់ដោយទឹកមុខដ៏ខុសខើហើយនិយាយថាបើគាត់មិនធ្វើតាមអ្វីដែលពួកគេប្រាប់នោះទេពួកគេនឹងសម្លាប់ក្រុមគ្រួសារជាទីស្រឡាញ់និងប្រពន្ធរបស់គាត់ជាពុំខានឡើយពួកគេថែមទាំងនិយាយបញ្ឆោតថាបើយុនវូសហការជាមួយនឹងពួកគេដោយស្ងៀមស្ងាត់ហើយមិនរើបំរាស់សូម្បីតែបន្តិចនោះលោកថៅកែនឹងផ្ដល់ថវិកាមួយចំនួនជាសំណងផ្លូវចិត្តទៅកាន់ក្រុមគ្រួសាររបស់គាត់យុនវូដឹងច្បាស់ក្នុងចិត្តថាពួកគេប្រកាសជាមិនលើកលែងដល់ក្រុមគ្រួសារនិងភរិយារបស់គាត់ឡើយបន្ទាប់ពីបានធ្វើដំណើរតាមរថយន្តអស់រយៈពេលមួយសន្ទុះហើយពួកគេក៏បានមកដល់ទីតាំងព្រៃស្ងាត់ជ្រងមួយដែលគ្មានមនុស្សហ៊ានចូលមកក្បែរឡើយយុនវូដឹងច្បាស់ក្នុងចិត្តថាទីនេះជាកន្លែងចុងក្រោយបងអស់ដែលគាត់នឹងបានដកដង្ហើមនៅលើផែនដីមួយនេះអង្គរៈដែលមកជាមួយគេនោះក៏បានដកកាំភ្លើងបាញ់សម្លាប់យុនវូយ៉ាងឃោឃៅនៅកណ្ដាលព្រៃដ៏ងងឹតនោះទៅស្នូគ្រាប់កាំភ្លើងដ៏កងរំពងក៏បានបន្លឺលាន់នៅក្នុងព្រៃស្ងាត់ជ្រងមួយនោះភ្លាមនោះដែរពេលវេលាក៏ហាក់បីដូចជារំកិលថយក្រោយគឺ30ឆ្នាំមុនពេលដែលតួអង្គយើងបានស្លាប់នៅពេលនេះយើងឃើញក្មេងប្រុសម្នាក់អាយុត្រឹមតែ10ឆ្នាំប៉ុណ្ណោះមានឈ្មោះថាដូជុនគឺជាចៅប្រុសដ៏សំណំរបស់លោកជីនយ៉ាងឈុលដែលជាស្ថាបនិកដ៏ខ្លាំងពូកែនិងជា CEO ដ៏មានឥទ្ធិពលបំផុតនៅក្នុងក្រុមហ៊ុនស៊ុនយ៉ាងប៉ុន្តែគ្រួសាររបស់ដូជុនហាក់ដូចជាមិនសូវមានឥទ្ធិពលខ្លាំងក្លានៅក្នុងក្រុមហ៊ុនដ៏ធំសម្បើមនោះទេព្រោះឪពុករបស់ដូជុនគឺជាកូនពៅនៃគ្រួសារដ៏ធំមួយនោះហើយមូលហេតុចម្បងមួយទៀតនោះគឺឪពុករបស់គេបានសម្រេចចិត្តរៀបការនឹងតារាសម្ដែងស្រីម្នាក់ដែលមិនមានឋានៈខ្ពស់នៅក្នុងសង្គមដូចពួកគេឥឡូវនេះយើងឃើញថាដូជុនបានធ្វើដំណើរមកដល់ភូមិគ្រឹះដ៏ធំសម្បើមហាក់បីដូចជាវិមានដ៏ស្កឹមស្កៃដែលជាលំនៅឋានផ្ទាល់របស់ជីតារបស់គេតាមពិតទៅយុនវូក៏ធ្លាប់មកទីនេះម្ដងដែរនៅជីវិតដំបូងរបស់គាត់គ្រាន់តែពេលនោះគាត់មកត្រឹមជាអ្នកដកស្មៅនៅមុខសួនច្បារតែប៉ុណ្ណោះប៉ុន្តែនៅពេលនេះដូជុនមកចូលរួមកម្មវិធីខួបកំណើតដ៏អូឡារឹករបស់ជីតារបស់គាត់នៅក្នុងបរិវេណភូមិគ្រឹះដ៏ប្រណិតហាក់បីដូចជាឋានសួគ៌នៅលើផែនដីនេះពោពេញទៅដោយភ្ញៀវកិត្តិយសយ៉ាងច្រើនអ្នកដែលសុទ្ធសឹងតែជាអភិជនល្បីៗក្នុងសង្គមប៉ុន្តែនៅពេលដែលគ្រួសារដ៏សាមញ្ញរបស់ដូជុនបានមកដល់ភ្លាមអ្នកទាំងអស់នោះក៏បានចាប់ផ្ដើមខ្សឹកខ្សៀវគ្នានិយាយដើមពួកគេយ៉ាងច្បាស់ហាក់បីដូចជាពួកគេមិនបានឮទោះបីជាឪពុករបស់ដូជុនជាសមាជិកគ្រួសារពេញសិទ្ធិក៏ដោយនោះក៏គ្មាននរណាម្នាក់ចេញមុខមកទទួលរាក់ទាក់ពួកគេនោះឡើយសូម្បីតែមួយម៉ាត់ពេលចូលទៅដល់ខាងក្នុងពួកគេក៏បានជួបនឹងសមាជិកគ្រួសារដទៃទៀតដែលជាពូនិងមីងរបស់ដូជុនមិនទាន់បានប៉ុន្មានផងមីងរបស់ដូជុនក៏ស្រែកច្រឡោតដាក់ឪពុកម្ដាយរបស់គេថាហេតុអ្វីបានជាមកជាម្លេះហើយថែមទាំងដៀលថាពួកគេគឺជាមនុស្សខ្ជិលច្រអូសដូជុនចាំបានយ៉ាងច្បាស់ថាគាត់ធ្លាប់ជួបមីងម្នាក់នេះកាលពីជីវិតមុនរបស់គាត់ដែលគាត់ល្បីខាងជួបមុខម្ដងណាគាត់តែងតែមានសង្សារក្មេងៗជាងគាត់រហូតពេលគិតទៅដល់រឿងដ៏គួរឲ្យអស់សំណើចមួយនេះដូជុនក៏បានទប់សំណើចមិនបានហើយក៏លួចសើចបន្តិចពេលដែលមីងនោះបានឃើញដូជុនសើចក៏នឹកស្មានថាដូជុននេះកំពុងតែសើចចំអកឲ្យគាត់ក៏សួរដោយកំហឹងថាហេតុអ្វីបានជាសើចស្ថានភាពនៅក្នុងបន្ទប់ក៏ចាប់ផ្ដើមតានតឹងឡើងហាក់បីដូចជាខ្សែដែលចដាច់នៅក្នុងពេលដ៏សំខាន់នោះលោកជីនយ៉ាងឈុលដែលជាជីតារបស់ដូជុនក៏បានចេញមកហើយអ្នកគ្រប់គ្នានៅក្នុងបន្ទប់ក៏ស្ងាត់ជ្រាបឆឹងភ្លាមទៅយើងឃើញថាលោកជីនយ៉ាងឈុលមានឥទ្ធិពលខ្លាំងណាស់នៅក្នុងគ្រួសារដ៏ធំនេះពេលដែលគាត់ដើរចុះមកគ្មាននរណាម្នាក់ហ៊ាននិយាយសូម្បីតែមួយម៉ាត់កូនរបស់គាត់ទាំងអស់គ្នាខ្លាចគាត់គ្រប់គ្នាប៉ុន្តែតាមពិតទៅពួកគេគោរពកោតខ្លាចគាត់មិនមែនដោយសារតែគាត់ជាមេគ្រួសារនោះទេតែពួកគេខ្លាចអំណាចនិងទ្រព្យសម្បត្តិដ៏មហាសាលរបស់លោកជីនយ៉ាងឈុលនេះដែលត្រូវជាឪពុកបង្កើតរបស់ខ្លួននិងជាស្ថាបនិកក្រុមហ៊ុនដ៏ធំសម្បើមនេះបើធ្វើអ្វីខុសបន្តិចពួកគេអាចនឹងបាត់បង់នៅភាគហ៊ុនដែលជាកេរដំណែលដ៏មានតម្លៃរបស់ពួកគេនៅពេលអនាគតទឹកមុខជីតារបស់ដូជុនគឺហាក់ដូចជាកាច់សាហាវណាស់គ្មាននរណាហ៊ានសម្លឹងមុខគាត់ចំនោះឡើយមានតែដូជុនម្នាក់ប៉ុណ្ណោះដែលហ៊ានសម្លឹងមើលគាត់ដោយផ្ទាល់បន្ទាប់ពីសម្លឹងមុខគ្នាមួយសន្ទុះមកលោក CEO ជីនក៏បដូរទឹកមុខមករីករាយភ្លាមនៅពេលដែលគាត់បានឃើញចៅប្រុសដ៏គួរឲ្យស្រឡាញ់របស់គាត់បានមកលេងទង្វើដ៏កម្រមួយនេះបានធ្វើឲ្យសមាជិកគ្រួសារទាំងអស់គ្នាដែលនៅជុំវិញនោះមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងហាក់បីដូចជាពួកគេបានឃើញខ្មោចអីចឹងសូម្បីតែដូជុនខ្លួនឯងផ្ទាល់ក៏នឹកស្មានមិនដល់ដែរឥឡូវនេះកម្មវិធីខួបកំណើតដ៏អធិកអធមរបស់លោកជីនយ៉ាងឈុលបានចាប់ផ្ដើមហើយដែលយើងឃើញថាគាត់មានអាយុ66ឆ្នាំហើយនៅក្នុងកម្មវិធីដ៏អ៊ូអរនេះម្ដាយរបស់ដូជុនត្រូវបានគេប្រើប្រាស់ដូចជាអ្នកបម្រើអីចឹងយើងក៏អាចសង្កេតឃើញយ៉ាងច្បាស់ថាអត្តចរិតរបស់ CEO ជីនដែលមានទៅលើដូជុនគឺមានលក្ខណៈខុសប្លែកពីធម្មតាហាក់បីដូចជាមានអាថ៌កំបាំងអ្វីមួយដែលលាក់នៅពីក្រោយភាពកក់ក្ដៅមួយនេះទោះបីជាដូជុនសុំអ្វីពីគាត់ក៏គាត់ឲ្យដែរនៅក្នុងពេលមួយនោះដូជុនក៏បានទាសុំសាប់សេះជាដំបូងជីតាគិតស្មានថាចៅប្រុសរបស់គាត់ចង់បានសេះជ័រធម្មតាក៏ទិញឲ្យប៉ុន្តែដូជុនក៏បាននិយាយភ្លាមៗថាគាត់ចង់បានសេះពិតៗដែលសំណើដ៏គួរឲ្យហួសចិត្តមួយនេះបានធ្វើឲ្យជីតាភ្ញាក់ផ្អើលយ៉ាងខ្លាំងដូជុនក៏បន្តនិយាយទៀតថាគេចូលចិត្តរបស់អ្វីដែលក្រុមហ៊ុនជីតារបស់គេបានផលិតដែលមានដូចជាឡានទំនើបទូកលឿននិងទូរទស្សន៍ចុងក្រោយបងអស់ដែលជារបស់ពិតៗជីតារបស់ដូជុនគាត់ក៏យល់ព្រមតាមសំណើដ៏សន្ធឹកសន្ធាប់មួយនោះប៉ុន្តែក្នុងលក្ខខណ្ឌមួយដ៏តឹងរ៉ឹងថាបើដូជុនទទួលបានចំណាត់ថ្នាក់ល្អជាងគេនៅក្នុងថ្នាក់គាត់នឹងទិញសេះដ៏ពិតប្រាកដឲ្យនៅថ្ងៃខួបកំណើតរបស់គេដូជុនក៏យល់ព្រមភ្លាមដោយមិនស្ទាក់ស្ទើរឡើយ
ត្រឡប់មកកាន់បច្ចុប្បន្នកាលវិញនៅក្នុងកម្មវិធីជប់លៀងដ៏សប្បាយរីករាយនោះដូជនក៏បានដើរទៅជួបនឹងយងជនដែលជាបងប្អូនជីដូនមួយរបស់ខ្លួននិងជាចៅរបស់ CEO ជីនដែរហើយក៏ជាចៅហ្វាយដែលបានសម្លាប់បំបិតមាត់គាត់កាលពីជីវិតមុនមកពួកក្មេងៗក៏បាននាំដូជនចូលមកបន្ទប់ក្មេងលេងដែលនៅក្នុងនោះមានសេះជ័រដែលជាកាដូរបស់ដូជនប៉ុន្តែក្មេងៗដទៃទៀតមិនព្រមឲ្យដូជនលេងសេះមួយនោះសោះដូជនក៏ដើរទៅស្ដីឲ្យក្មេងដែលកំពុងលេងនោះឲ្យវាចោចេញភ្លាមពេលនិយាយស្ដាប់គ្នាអត់បានដូជនក៏ទាត់ក្មេងនោះធ្លាក់ពីលើសេះជ័រនោះភ្លាមក្នុងពេលនោះហើយវាក៏យំយ៉ាងខ្លាំងឡើងក្រោយមកម៉ែរបស់ក្មេងនោះក៏បានមកដល់ហើយក៏ទះកំភ្លាមដូជនយ៉ាងខ្លាំងរឿងដ៏តានតឹងមួយនេះក៏បានផ្អើលទៅដល់ CEO ជីនគាត់ក៏បានមកបញ្ឈប់កុំឲ្យមានបញ្ហាធំដុំតទៅទៀតឡើយហើយឲ្យអ្នកទាំងអស់គ្នានៅទីនោះចេញទៅក្រៅទុកតែដូជនម្នាក់ប៉ុណ្ណោះលោកតាក៏បានសួរចៅប្រុសដូជនថាដូជនតើឯងជាអ្នកបង្កបញ្ហាមែនទេហេតុអ្វីបានជាមកធ្វើរឿងបែបនេះដាក់បងប្អូនជីដូនមួយរបស់ខ្លួនឯងចឹងដូជនក៏បានឆ្លើយតបមកវិញដោយទឹកមុខមឹងមាត់ថាដោយសារតែអានឹងគឺជាសេះរបស់ខ្ញុំហើយខ្ញុំសុខចិត្តកុំតិចសេះនឹងចោលជាជាងឲ្យអ្នកដទៃយកវាពីកណ្ដាប់ដៃខ្ញុំចម្លើយដ៏មុតមមមួយនេះបានធ្វើឲ្យ CEO ជីនហាក់ដូចជាមានមោទនភាពយ៉ាងខ្លាំង CEO ជីនក៏ឲ្យដូជនតាមគាត់ចូលក្នុងបន្ទប់ប្រជុំដ៏សំខាន់មួយហើយឲ្យដូជនអង្គុយលើជង្គង់នៅជិតគាត់ដើម្បីបដិចៅដែលនៅក្នុងបន្ទប់ប្រជុំមួយនោះមានសមាជិកគ្រួសារស្ទើរតែទាំងអស់គ្នានិងប្រធានក្រុមហ៊ុនផ្សេងៗប៉ុន្តែនៅក្នុងចំណោមមនុស្សជាច្រើននោះគឺมันមានវត្តមានរបស់ឪពុកដូជននោះទេនៅក្នុងកិច្ចប្រជុំដ៏ក្តៅគគុកមួយនោះគឺមានការនិយាយពិភាក្សារឿងចំនួនដ៏ធំសម្បើមហើយមួយវិញទៀតនោះគឺមានការនិយាយអំពីរឿងនយោបាយក្នុងប្រទេសទៀតផងដែលតាក់ទងជាមួយនឹងការបញ្ជូនកងទ័ពដើម្បីទប់ស្កាត់ការបដកម្មប្រឆាំងរដ្ឋាភិបាលនេះបានបញ្ជាក់យ៉ាងច្បាស់ថាក្រុមហ៊ុនស៊ុនយ៉ាងគឺមានឥទ្ធិពលយ៉ាងខ្លាំងក្លាបំផុតនៅក្នុងប្រទេសកូរ៉េខាងត្បូងបញ្ហាដែលគេចង់ដោះស្រាយនោះគឺតាក់ទងជាមួយនឹងការមិនពេញចិត្តរបស់ពលរដ្ឋទៅលើរដ្ឋាភិបាលបច្ចុប្បន្នការប្រជុំដ៏តានតឹងមួយនោះគឺបានធ្វើឲ្យ CEO ជីនខឹងសម្បាយ៉ាងខ្លាំងដោយសារតែគ្មាននរណាអាចផ្ដល់ដំណោះស្រាយដ៏ល្អប្រសើរបានដូច្នេះហើយគាត់ក៏ឲ្យសមាជិកទាំងអស់នៅក្នុងអង្គប្រជុំនោះចេញទៅក្រៅទាំងអស់ដូជនបានគិតក្នុងចិត្តថាតាមពិតគោលដៅនៃការប្រជុំនេះគឺការរៀបចំសម្រាប់ចិត្តថាតើគូគ្រប់គ្រងបេក្ខភាពប្រធានាធិបតីចូលឈ្មោះមួយណាទៅល្អបន្ទាប់ពីការប្រជុំដ៏សំខាន់នោះបានចប់ទៅហើយជីតារបស់ដូជនក៏បានហៅគេឲ្យដើរចូលមកចិត្តហើយគាត់ក៏បាននិយាយសរសើរទៅលើដូជនដែលអង្គុយលើជង្គង់នៅស្ងៀមឥតរអ៊ូសោះលោកតាក៏បានបន្តសួរទៀតថាហេតុអ្វីបានជាដូជនថ្ងៃនេះមានចរិតខុសប្លែកពីធម្មតាម្ល៉េះដូជនក៏បាននិយាយវិញថាគេទ្រាំលេខបានទៀតហើយចំពោះការមើងងាយនិងការនិយាយឌីលថ្មីរបស់សមាជិកផ្សេងៗទៅលើគ្រួសាររបស់គេមួយរំពេចនោះ CEO ជីនក៏បានចុះមកអោបដូជនហាក់បីដូចជាអាណិតចៅប្រុសដ៏កំសត់របស់គាត់ណាដូជនក៏បាននិយាយឡើងថាមិនបានជាលោកតាមិនរាប់អានទៅលើបុគ្គលទាំង3នាក់ដែលជាបេក្ខភាពបោះឆ្នោតជាប្រធានាធិបតីព្រោះថាមុននឹងមានសិទ្ធិជាអ្នកចូលឈ្មោះបោះឆ្នោតជាប្រធានាធិបតីនោះអ្នកទាំង3នេះប្រកាសជាមានអំណាចដ៏ខ្លាំងក្លាណាស់ហើយទើបមានសិទ្ធិបែបនេះពាក្យពេចន៍ដ៏ឆ្លាតវៃបែបនេះបានធ្វើឲ្យ CEO ជីនភ្ញាក់ផ្អើលយ៉ាងខ្លាំងគាត់ក៏បានសោចឡើងដោយមិននឹកស្មានថាចៅប្រុសរបស់គាត់ឆ្លាតដល់លឹងហើយក៏បានប្រាប់ឲ្យដូជនចេញទៅខាងក្រៅហើយឲ្យទៅហៅយងជនដែលជាចៅប្រុសមួយទៀតចូលមកជួបគាត់ភ្លាមក្នុងអំឡុងពេលដ៏សំខាន់នោះ CEO ជីនក៏សម្រេចថានឹងគ្រប់គ្រងសមាជិកចូលឈ្មោះបោះឆ្នោតជាប្រធានាធិបតីទាំង3នាក់នោះទៅតាមអ្វីដែលដូជនបាននិយាយប្រាប់ដោយមិននឹកស្មានថាគាត់បានយកដំបូន្មានពីចៅប្រុសរបស់គាត់តទៅសោះពេលដែលយងជនចូលមកដល់គាត់ក៏សួរថាមានកំណត់យ៉ាងណាដែរបន្ទាប់ពីបានស្ដាប់ការប្រជុំដ៏តានតឹងអបាញ់នេះយងជនក៏បានឆ្លើយដោយការផិតភ័យយ៉ាងខ្លាំងហើយក៏និយាយថាគេគ្រប់គ្រងឲ្យរដ្ឋាភិបាលបច្ចុប្បន្នបញ្ជូនប៉ូលីសនិងកម្លាំងទាហានមួយចំនួនដើម្បីបង្ក្រាបបាតកម្មដែលកំពុងតែកើតមានឡើង CEO ជីនបន្ទាប់ពីបានស្ដាប់កំណត់របស់យងជនហើយមានលក្ខណៈមិនសូវពេញចិត្តដូចជាចម្លើយរបស់ដូជនសោះហើយក៏ឲ្យគេចេញទៅវិញទៅបន្ទាប់ពីកម្មវិធីជួបលៀងបានបញ្ចប់គ្រួសាររបស់ដូជនក៏ធ្វើដំណើរត្រឡប់មកផ្ទះវិញនៅក្នុងឡានឪពុករបស់ដូជនក៏បាននិយាយប្រាប់អ្នកទាំងអស់គ្នាថា CEO ជីនចង់ឲ្យដូជននិងប្អូនរបស់គេទទួលការបង្រៀនដោយលោកគ្រូឯកជនមកបង្រៀនផ្ទាល់ដូជនក៏យល់ព្រមភ្លាមៗនៅពេលនោះព្រោះថានេះជាអ្វីដែលជីតារបស់ខ្លួនចង់បាន3ថ្ងៃបន្ទាប់មកពិភពនយោបាយរបស់ប្រទេសកូរ៉េខាងត្បូងកំពុងតែមានការពុះកញ្ជ្រោលយ៉ាងខ្លាំងលោកប្រធានាធិបតីបច្ចុប្បន្នបានប្រកាសធ្វើរដ្ឋធម្មនុញ្ញមួយដែលផ្លាស់ប្ដូរអាណត្តិប្រធានាធិបតីកំណត់ត្រឹមតែ5ឆ្នាំតែប៉ុណ្ណោះការប្រកាសនេះប្រៀបដូចជាការបើកឆាកសង្គ្រាមដណ្ដើមបល្ល័ង្កប្រធានាធិបតីនាពេលអនាគតងាកមើលចៅប្រុសដ៏វៃឆ្លាតរបស់យើងវិញដូជនបានត្រឡប់មកកាន់ផ្ទះរបស់គេហើយភ្លាមនោះអ្នកបោសសម្អាតក៏ប្រញាប់ប្រញាល់មកប្រាប់គេថាលោក CEO ជីនកំពុងតែរងចាំជួបដូជននៅក្នុងបន្ទប់ទទួលភ្ញៀវក្រឡេកទៅមើលទស្សនវិជ្ជាដ៏តានតឹងនៅក្នុងបន្ទប់ទទួលភ្ញៀវយើងឃើញលោកតាជីនយ៉ាងជុលឬ CEO ជីនកំពុងតែនិយាយពិភាក្សាជាមួយនឹងម្ដាយរបស់ដូជនរឿងដែលពួកគេកំពុងតែនិយាយនោះគឺតាក់ទងជាមួយនឹងការផ្ទេរភាគហ៊ុនដ៏សំខាន់មួយចំនួននៃក្រុមហ៊ុនស៊ុនយ៉ាងទៅកាន់គ្រួសាររបស់ដូជនប៉ុន្តែអ្វីដែលនឹកស្មានមកដល់នោះគឺម្ដាយរបស់ដូជនបែរជាបដិសេធជាមួយនឹងសំណានេះគាត់បាននិយាយដោយមើលមកថាគាត់ចង់ឲ្យកូនរបស់គាត់អាចមានសិទ្ធិពេញលេញក្នុងការជ្រើសរើសផ្លូវជីវិតផ្ទាល់ខ្លួននៅពេលដែលគេធំឡើងការបដិសេធដ៏ក្លាហាននេះបានធ្វើឲ្យលោកតាជីនយ៉ាងជុលខឹងសម្បាយ៉ាងខ្លាំងបរិយាកាសនៅក្នុងបន្ទប់ក៏ចាប់ផ្ដើមក្តៅគគុកឡើងនៅពេលដែលស្ថានភាពកំពុងតែតានតឹងឡើងដល់កំពូលស្រាប់តែដូជនបានលេចមុខមកក្រៅក្នុងគេហៅលោកតាដោយសម្លេងដ៏ទន់ភ្លន់ក្រោយពីបានឮសម្លេងចាក់ភ្លាមទឹកមុខរបស់លោកតាក៏ប្រែជាស្រស់ស្រាយភ្លាមមួយរំពេចតាមពិតទៅដូជនបានលួចស្ដាប់ឮអ្វីៗទាំងអស់ដែលអ្នកទាំងពីរនាក់នេះបាននិយាយគ្នាមុននេះគេពិតជាមិននឹកស្មានថាម្ដាយរបស់គេហ៊ានបដិសេធសំណើរបស់លោកតាបែបនេះសោះដូជនក៏បានសួរលោកតាថាលោកតាខឹងមែនទេលោកតាក៏ខំប្រកែកថាអត់បានខឹងទេគ្រាន់តែសម្លេងរបស់គាត់នឹងរៀងឮខ្លាំងបន្តិចហើយម្ដាយរបស់ដូជនក៏បានបន្ថែមថាពួកគាត់មិនបានឆ្លោះគ្នាអ្វីទេប៉ុន្តែដូជនក៏និយាយឡើងដោយទឹកមុខដ៏មុតស្រួយថាអ្នកទាំងពីរកុំបាច់ឆ្លោះគ្នាដោយសារតែខ្ញុំអីពេលដែលខ្ញុំធំឡើងខ្ញុំនឹងជ្រើសរើសដំណើរជីវិតផ្ទាល់ខ្លួនរបស់ខ្ញុំពាក្យសម្ដីដ៏ចាស់ទុំហួសពីអាយុរបស់ដូជននេះបានធ្វើឲ្យអ្នកទាំងពីរនៅក្នុងបន្ទប់ភ្ញាក់ផ្អើលយ៉ាងខ្លាំងហើយក៏បានធ្វើឲ្យលោកតាជីនយ៉ាងជុលរៀងអន់ចិត្តបន្តិចហើយដូជនក៏បន្ថែមមួយឃ្លាទៀតថាពេលដែលខ្ញុំធំឡើងខ្ញុំចង់ក្លាយជា CEO នៃក្រុមហ៊ុនដ៏ធំមហាសាលដូចជាលោកតាដែរពាក្យសម្ដីនេះបានធ្វើឲ្យលោកតាជីនយ៉ាងជុលស្រឡាំងតាំងរកអ្វីនិយាយមិនបានឡើយមួយសន្ទុះក្រោយមកគាត់ក៏ផ្ទុះសម្ដេចឡើងយ៉ាងសប្បាយរីករាយគាត់ពិតជាសប្បាយចិត្តខ្លាំងណាស់ដែលចៅប្រុសរបស់គាត់មានមហិច្ឆតាដ៏ធំសម្បើមដូចជាគាត់កាលនៅក្មេងដែរបន្ទាប់មកលោកតាជីនយ៉ាងជុលនិងដូជនក៏បានទៅពិភាក្សាគ្នានៅក្នុងបន្ទប់មួយ
តាមពិតទៅរឿងដែលធ្វើឲ្យលោកតាប្រញាប់មកលេងចាប់រកបែបនេះគឺគាត់ចង់ដឹងពីការគិតរបស់ដូជនទៅលើបេក្ខភាពចុះឈ្មោះបោះឆ្នោតជាប្រធានាធិបតីទាំង3នាក់ដែលពួកគេបាននិយាយពិភាក្សាគ្នាកាលពីប្រហែលថ្ងៃមុនលោកតាក៏បានបង្ហើបប្រាប់ដូជនថាគាត់បានផ្ញើកាដូដ៏ពិសេសទៅកាន់មិត្តភក្តិដ៏មានឥទ្ធិពលទាំង3នាក់នោះរួចហើយដូជនគិតក្នុងចិត្តថាលោកតាពិតជាធ្វើការលឿនមែនមិនបានប៉ុន្មានថ្ងៃផងក៏រៀបចំសំណុកសុកប៉ាន់ទិញទឹកចិត្តអ្នកទាំង3នេះបាត់ទៅហើយជីតារបស់ដូជនក៏បានបន្តរៀបរាប់ពីស្ថានភាពដ៏ស្មុគស្មាញថាឥឡូវនេះអ្នកទាំង3នាក់នោះបានចាប់ផ្ដើមប្រកួតប្រជែងគ្នាដណ្ដើមអំណាចយ៉ាងខ្លាំងក្នុងចំណោមនោះអ្នកទី2បានសហការជាមួយនឹងអ្នកទី3ដើម្បីកម្ចាត់អ្នកទី1ចោលហើយលោកតាក៏បាននិយាយដោយទឹកមុខព្រួយបារម្ភថាឥឡូវនេះគាត់មិនដឹងថានឹងគួរតែជ្រើសរើសគ្រប់គ្រងអ្នកណាទេព្រោះថាគាត់អាចធ្វើជាមិត្តភក្តិដ៏ល្អរបស់មនុស្សតែម្នាក់គត់ក្នុងចំណោមបេក្ខជនទាំង3នាក់នេះដូជនបានសួរជីតាថាបើអ្នកទី2ក្លាយជាប្រធានាធិបតីតើអ្នកទី3នឹងអាចនឹងក្លាយជាអនុប្រធានាធិបតីដែរទេបើពួកគេឈ្នះជីតាក៏បានឆ្លើយដោយសើចតិចៗថាអត់ទេចៅនៅក្នុងប្រទេសមួយនេះគ្មានអ្នកណាចង់បានអំណាចត្រឹមតែជាអនុប្រធានាធិបតីទេដូជនក៏ចាប់ផ្ដើមចោទសួរបន្តទៀតថាអញ្ចឹងហេតុអ្វីបានជាអ្នកទី2រួមដៃជាមួយនឹងអ្នកទី3បើនៅក្នុងប្រទេសអាចមានត្រឹមតែប្រធានាធិបតីតែម្នាក់តែប៉ុណ្ណោះនោះអ្នកទី3ប្រកាសជាមិនជួយអ្នកទី2ឲ្យឡើងកាន់អំណាចនោះទេជីតារបស់គេក៏បានចាប់ផ្ដើមយល់នៅពាក្យដែលដូជនបាននិយាយបញ្យល់តាមពិតទៅដូជនគាត់បានដឹងពីរឿងរ៉ាវនេះរួចមកហើយនៅក្នុងជីវិតមុនរបស់គាត់បានឃើញយ៉ាងច្បាស់ថាអ្នកទាំងពីរខាងលើនោះប្រកាសជាមិនចុះសម្រុងនឹងគ្នាបានយូរទេគាត់ជឿជាក់ថាជីតារបស់គាត់ប្រកាសជាអាចយល់ពីហេតុការណ៍ដែលនឹងកើតឡើងនាពេលអនាគតជាពុកខាងឡើយជីតារបស់ដូជនពិតជាចាប់អារម្មណ៍ទៅលើចៅប្រុសរបស់គាត់ជាខ្លាំងគាត់គិតថាដូជនទោះជាក្មេងដែលមិនបានប្រឡូកចូលក្នុងពិភពនយោបាយដ៏ស្មុគស្មាញក៏ពិតមែនប៉ុន្តែគេអាចមើលធ្លុះពីមជ្ឈតានិងចរិតពិតរបស់មនុស្សម្នាក់ៗបានបន្ទាប់ពីបាននិយាយគ្នាអស់ចិត្តជាមួយនឹងជីតារួចហើយដូជនក៏បានសុំឪពុកម្ដាយរបស់គេឲ្យគេទៅលេងតំបន់ឆ្នេរសមុទ្រដ៏ស្រស់ស្អាតមួយដែលមានឈ្មោះថាដាំងជីនគេប្រាប់ថាគេចង់ទៅលេងនៅសមុទ្រឲ្យសប្បាយម្ដងប៉ុន្តែមូលហេតុពិតប្រាកដដែលដូជនចង់ទៅលេងទីនោះគឺព្រោះគេចង់ដឹងពីជីវិតរបស់យួនយងវូនិងក្រុមគ្រួសាររបស់គេនៅជីវិតចាស់គេចង់ដឹងថាតើពួកគេមានជីវិតយ៉ាងណាឥឡូវនេះគេបានធ្វើដំណើរមកដល់ហាងដ៏តូចមួយដែលជាកន្លែងធ្វើការរបស់អតីតឪពុកម្ដាយរបស់គេនៅក្នុងតំបន់ដាំងជីននេះក្រោយពីបានឃើញមុខអ្នកទាំងពីរភ្លាមដូជនក៏មានអារម្មណ៍រំភើបក្រៀមក្រំរហូតដល់ស្រក់ទឹកភ្នែកដោយមិនដឹងខ្លួនបន្ទាប់ពីបានឃើញក្មេងប្រុសម្នាក់កំពុងតែចោលយំនៅខាងក្រៅហាងអតីតម្ដាយរបស់តួអង្គឯយើងក៏បានចេញមកសួរដោយក្តីបារម្ភពួកគេក៏និយាយឆ្លើយឆ្លងគ្នាមួយសន្ទុះហើយដូជនក៏បានសួររកមនុស្សម្នាក់ដែលមានឈ្មោះថាយួនវូក៏ប៉ុន្តែអ្វីដែលធ្វើឲ្យគេភ្ញាក់ផ្អើលមែនទែននោះគឺអ្នកទាំងពីរនេះមិនបានស្គាល់មនុស្សដែលមានឈ្មោះយួនវូនោះឡើយពួកគេស្គាល់តែមនុស្សម្នាក់ដែលមានឈ្មោះថាយួនជីដែលជាកូនស្រីដ៏គួរឲ្យស្រឡាញ់របស់អ្នកទាំងពីរនៅក្នុងជីវិតមុនរបស់ដូជនគេបានចាំថាមិនមានបងប្អូនបង្កើតនោះឡើយប៉ុន្តែបន្ទាប់ពីបានស្ដាប់ចម្លើយដ៏ច្បាស់លាស់របស់អ្នកទាំងពីរនាក់នេះរួចហើយគេក៏បានដឹងថាពិភពលោកពិតជាបានព្រោះប្រែដោយសន្មតថានៅក្នុងផែនដីនេះមិនមានមនុស្សដែលឈ្មោះថាយួនវូទៀតនោះទេ